ង្គមនឹងជំរាបសួរដល់ប្រុសឯងអស់មកលោកស្រីមីកញ្ញាដល់តែនិយមតាមដានទៅលើ page របស់ក្រុមហ៊ុន Cool Fun and Soft របស់ Investment ហើយថ្ងៃនេះទៅថ្ងៃទី27ខែមីនាឆ្នាំ2020ដែលខ្ញុំបាទសុខុងសម្បត្តិបាក់ណារងបាទពួកយើងទាំងពីរនេះគឺជាបុគ្គលបម្រើការនៅក្រុមហ៊ុន Cool Fun and Soft របស់ Investment ហើយថ្ងៃនេះដែរពួកខ្ញុំទាំងពីរតាមធ្វើការអានឡាញតទៅទៅព័ត៌មាននឹងដូចជាផ្លៃដែលតទៅទៅនៃខាងឆេមមានទៅដូចជាដំណាយខាងឆេមនៅលើផងជាដាផងដែរហើយថ្ងៃនេះដែរតើលោកណារងមានព័ត៌មានអ្វីដើម្បីចែកជូនទៅដល់អតិថិជនយើងបាទសម្រាប់ខ្ញុំមានព័ត៌មានពីរដែលតកតងទៅនឹងតម្លៃហាងឆេងរបស់ប្រេងឆៅ BCO ហើយនិងតម្លៃហាងឆេងរបស់លុយផោនរបស់ចាក់គុកអង់គ្លេសអញ្ចឹងខ្ញុំឃើញថាការពីម្សិលមិញលុយផោនបាក់ផ្សារនៅតម្លៃ 1.1895 តម្លៃគូ 1.2228.4 តម្លៃទីប 1.1774.4 តម្លៃបាក់ផ្សារគឺបាក់ផ្សារនៅ 1.2161.1សម្រាប់បម្រែបម្រួលលុយផោនកម្មការពីម្សិលមិញនិយាយឃើញថាគឺច្រើនមែនទែនគឺរហូតដល់452ភីបដែលព័ត៌មានដែលតកតងទៅនឹងតម្លៃហាងជិះលុយផោនកម្មពីម្សិលមិញយើងឃើញថាបន្ទាប់ពីចាក់ហុកអង់គ្លេសឬក៏ដូចជាធនាគារកណ្ដាលរបស់ចាក់ហុកអង់គ្លេសគាត់បានកាត់បន្ថយអត្រាការប្រាក់របស់គាត់ក្នុងមួយខែរហូតដល់2ដងប៉ុន្តែយើងឃើញថាកម្មពីម្សិលមិញគឺចាក់ហុកអង់គ្លេសគឺនៅរក្សាអត្រាការប្រាក់របស់ខ្លួនគឺនៅមួយនៅ 0.10% អញ្ចឹងយើងឃើញថាធ្វើឲ្យតម្លៃហាងឆេងផនមានការបុកឡើងខ្លាំងគួរឲ្យកត់សម្គាល់មែនទែនហើយតកតងទៅនឹងធនាគារក៏ដូចជារដ្ឋាភិបាលរបស់ចាក់គូបអង់គ្លេសក៏នៅតែបន្តប្រយុទ្ធប្រឆាំងជាមួយនឹងការរីករាលដាលនៃវីរុសកូវីដ-19ផងដែរបាទបាទហើយសម្រាប់ការតម្លៃលុយផនសម្រាប់ថ្ងៃនេះផងដែរគឺបន្ទាប់ពីការឡើងរហូតដល់1.22 ជាងហើយគឺយើងឃើញថាវានៅជាលក្ខណៈ sideway ទៅដល់អញ្ចឹងយើងពិបាកចូលទីផ្សារខ្លាំងមែនទែនអញ្ចឹងសម្រាប់ថ្ងៃនេះគឺជាថ្ងៃចុងសប្តាហ៍ផងដែរអញ្ចឹងសម្រាប់ការ recommend លុយផោនយើងគុំគួរតន់ចូលទីផ្សារអីគួរយើងអត់ទាន់ដឹងថាមានព័ត៌មានអីមួយណាកើតឡើង breaking news ណាកើតឡើងព្រលៀមទេបាទបាទបាទអញ្ចឹងសម្រាប់តម្លៃហាងឆេងប្រេងវិញសម្រាប់ BCO គឺបើផ្សារនៅ 27.52តម្លៃគូ 27.66 តម្លៃទី 26.01 បិទផ្សារគឺបិទនៅ 26.92 បាទហើយសម្រាប់បម្រែបម្រួលរបស់ BCO គឺ165ភីបយើងនិយាយថាវាគឺថាលក្ខណៈ sideway នៅឡើយទេព្រោះមួយរយៈចុងក្រោយហ្នឹងគឺតម្លៃរបស់ BCO ក៏ដូចជាប្រេង WTI គឺមានការប្រែប្រួលខ្លាំងមែនទែនបាទបាទអញ្ចឹងយើងឃើញថាបន្ទាប់ពីប្រេងឆៃបានធ្លាក់ចុះ 8% មកគឺសកម្មភាពជំរុញសេដ្ឋកិច្ចរបស់អាមេរិកនឹងក្រុងធ្វើការទិញប្រេងទុកដើម្បីបាទយើងឃើញថាប្រេងឆៅបានធ្លាក់ចុះ 8% ខណៈដែលសកម្មភាពជំរុញសេដ្ឋកិច្ចរបស់អាមេរិកក្រុងនឹងបញ្ចូលថវិការបស់ខ្លួនដើម្បីធ្វើការបំរុងទុកប្រេងហ្នឹងបាទអញ្ចឹងយើងឃើញថាការត្រៀមកញ្ចប់ថវិការនេះក៏វាមានផលប៉ះពាល់ដល់ប្រជាជនអាមេរិកមួយចំនួនដែរដោយសារតែបញ្ហាមួយរយៈហ្នឹងគឺប្រទេសអាមេរិកគឺប្រជាជនអត់ការងារធ្វើច្រើនអញ្ចឹងក៏មានអ្នកអត់ការងារធ្វើរហូតដល់3000លានអ្នកអញ្ចឹងយើងឃើញថាដោយសារតែ virus corona ហ្នឹងគឺធ្វើឲ្យប្រជាជនអាមេរិកគឺអត់ការងារធ្វើច្រើនមែនទែនហើយមួយវិញទៀតសង្គ្រាមរវាងសង្គ្រាមប្រេងរវាងសូស្ទីហើយរុស្ស៊ីហើយនិងអារ៉ាប៊ីសាអូឌីតក៏នៅតែអត់ទាន់មានកិច្ចចរចាណាមួយសមស្របដល់ឡើយទេការពីប្រជុំ G20 ក្រៅពីម្សិលមិញអញ្ចឹងយើងឃើញថាវាអត់ទាន់មានដំណោះស្រាយណាមួយអញ្ចឹងតម្លៃហាងឆេងប្រេងក៏អាចនៅតែបន្តការធ្លាក់ចុះបន្តទៀតអញ្ចឹងសម្រាប់ការរីកចម្រើនរបស់ខ្ញុំបងប្អូនទាំងអស់គ្នាអាចរងចាំធ្វើការទិញតម្លៃហាងឆេងប្រេង BCO នៅតម្លៃ 25.0 នេះក៏បាក់ក៏អាចធ្វើការចូលទិញបានដែរអញ្ចឹងសម្រាប់ព័ត៌មានរបស់ខ្ញុំគឺមានប៉ុណ្ណឹងបាទសូមអរគុណលោកណារងសម្រាប់ខ្ញុំបាទគឺខ្ញុំនិយាយពីតម្លៃហាងឆេងមាសក៏ដូចជាព័ត៌មានខ្លះៗដែលជួយរកលោកដែលតេតងដែលធ្វើឲ្យតម្លៃមិនថាតម្លៃហាងឆេងនេះក៏ដូចជាករណីផ្សេងៗមានការធ្លាក់ចុះជាយ៉ាងតិចបឋមខ្ញុំសូមនិយាយពីតម្លៃបាត់បង់ការរបស់មាសសិនមានបានដល់ការនៅក្នុងតម្លៃ16.37តម្លៃគួរគឺ16.44.61តម្លៃទៀតគឺ15.98.13និងខ្លងនៅក្នុងតម្លៃ16.29.41ដែលមានបម្រែបម្រួលការពីបសុំនេះក្នុង46លេខជាងបាទគេថាការបម្រែបម្រួលនេះក៏រៀងក្រំបានដែរបាទយើងនឹងឲ្យថាមួយរយៈពេលនេះគឺតម្លៃហាងឆេងមាសវាមានការមិនមានការធ្លាក់អីច្រើនទេប៉ុន្តែឥឡូវចាប់យើងសង្កេតឃើញថាយកបិញនេះគឺតម្លៃហាងឆេងមាសមានការបុកឡើងឡើងវិញដោយសារតែមានព័ត៌មានតកតងរបស់សារ៉ាប់ដេកគឺលោកដូតារ៉ាំគាត់នឹងត្រៀមធ្វើកញ្ចប់ថវិកាចំនួន2000លានដុល្លារដើម្បីធ្វើការបំរុងទៅលើភពគង់ទៅលើបណ្ដាក្នុងនីតិពេទ្យរបស់គាត់មួយចំនួនដែលតកតងនឹងដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺវីរុសកូវីដ-19ផងដែរយើងនឹងឲ្យថាវីរុសកូវីដ-19បានធ្វើការវាយលុក
ឥឡូវសហរដ្ឋអាមេរិកអាចជាប្រទេសទី1លេខ1ដែលមានអ្នកចំឆ្លងច្រើនជាងគេនៅលើពិភពលោកបន្ទាប់ពីប្រទេសចិនដោយសារយើងដឹងថាឥឡូវចិនបានប្រកាសវាយឈ្នះទៅលើសង្គ្រាមវីរុសកូវីដ -19 ហើយអញ្ចឹងឥឡូវមកដល់សហរដ្ឋអញសហរដ្ឋអាមេរិកម្ដងធ្វើសហរដ្ឋអាមេរិកឥឡូវមានបញ្ហាជាច្រើនដោយសារអីសេដ្ឋកិច្ចក៏មានការនឹងមានការតែចុះផងដែរដោយសារតែមានការបិទទៅលើរដ្ឋមួយចំនួនក៏ដូចជារួមចាក់អាសាគ្នាមួយចំនួនដោយសារតែវីរុសកូវីដ -19 បានធ្វើការវាយលុកផងដែរហើយយើងសង្កេតឃើញថាប្រទេសអ៊ីតាលីក៏ដូចគ្នាផងដែរប្រទេសអ៊ីតាលីមានការឆ្លងក៏ច្រើនមានការសាប់ក៏ច្រើនប្រទេសអ៊ីតាលីក៏មានការតែចុះខ្លាំងខ្លះដែរព្រោះថាយើងដឹងថាផលពេលដែលមានវីរុសកូវីដ -19 នឹងកាត់ឡើងធ្វើការបិទទៅលើប្រទេសអញ្ចឹងសេដ្ឋកិច្ចមិនមានការតែចុះដោយសារតែមានការបិទទៅលើរោងចក្រសហគ្រាសមួយចំនួនធំធំអញ្ចឹងធ្វើឲ្យប្រជាជននៅក្នុងផ្ទះសេដ្ឋកិច្ចមិនដើរទេធម្មតាតែអត់មានការងារធ្វើអត់មានលុយអត់មានចំណូលគឺសេដ្ឋកិច្ចនឹងមានការតែចុះខ្លាំងផងដែរអញ្ចឹងសម្រាប់មួយរយៈពេលនេះគឺតម្លៃខាងឆេមនេះខ្ញុំអាចរិះគន់មិនឲ្យធ្វើការព្យាយាមបាយនៅក្នុងតម្លៃ16 20ឬក៏16 20ទីទួលនឹងអាចធ្វើការបាយឡើងបានដោយសារតែមានអាចនឹងមានការហក់ឡើងវិញដោយសារតែសារអំឡេចគឺបានបញ្ចេញថវិកាយ៉ាងច្រើនអញ្ចឹងវាជាផលប៉ះពាល់ដល់សេដ្ឋកិច្ចអាមេរិកផងដែរហើយសម្រាប់មួយទៀតតកតងតម្លៃខាងឆេមប្រេខ្ញុំសូមនិយាយតបពីលោកណារ៉ុងបាទតម្លៃខាងឆេមប្រេយើងនឹងឲ្យថារយៈនឹងខាង WTI ប្រេងរបស់សារអំឡេចឬក៏ BCO របស់ចាក់កុកអង់គ្លេសទេគឺមានការប្រាក់ចុះដូចគ្នាដោយសារតែការប្រជុំនឹងរវាង OPEC និងប្រទេសរុស្ស៊ីនឹងគឺបាន fail បានន័យថាប្រទេសOPEC នឹងគឺគាត់ចង់ឲ្យធ្វើមានការចរចាដើម្បីធ្វើការកាត់បន្ថយទៅលើទិន្នផលប្រេងដើម្បីកុំឲ្យប្រេងនឹងមានការផលិតមកច្រើនហើយឥឡូវស្រាប់តែអ្នកប្រើប្រាស់ក៏អត់មានការ order ដែរដោយសារយើងនៅថាវីរុសកូវីដ -19 បានវាយលុកទៅលើបណ្ដាប្រទេសសេដ្ឋកិច្ចធំៗធ្វើឲ្យប្រទេសធំៗនឹងគាត់បាត់វាទៅលើរោងចក្រសហគ្រាសគឺគ្មានលក្ខណៈថាមិនអាចមិនប្រមាថ order ប្រេងដើម្បីធ្វើបម្រើទៅលើវិស័យឧស្សាហកម្មរបស់គេនោះទេយើងប្រេងចេះតែផលិតទៅវាចេះតែកល់ធ្វើឲ្យតម្លៃជាងវិញចេះតែតែកចុះហើយដល់ពេលរុស្ស៊ីនិងអាមេរិកសូមអរសុំតោះរុស្ស៊ីហើយនិងអារ៉ាប៊ីសាអូឌីតចរចាគ្នាត្រូវតាក់ទងទៅនឹងការពន្យាពេលបន្ថយទៅលើទិន្នផលផលិតរបស់ខ្លួនហ្នឹងអញ្ចឹងធ្វើឲ្យតម្លៃហាំងឆេងប្រេងមានការជះចុះយ៉ាងខ្លាំងទើបបណ្ដាលឲ្យប្រទេសអារ៉ាប៊ីសាអូឌីតបង្ខំចិត្តធ្វើការផលិតទ្វេដងតែម្ដងផលិតលើទិន្នផលប្រេងរហូតដល់ 12.2 លានដុល្លារបានន័យថាវាជាចំនួនដ៏ច្រើនមែនតើព្រោះថាអារ៉ាប៊ីសាអូឌីតធ្វើបែបនេះគឺដើម្បីបង្ខំឲ្យប្រទេសរុស្ស៊ីចូលតបចរចាដើម្បីធ្វើការពន្យាដើម្បីបន្ថយទៅលើទិន្នផលប្រេងរបស់ខ្លួននឹងផងដែរបាក់នេះសម្រាប់តាក់ទងទៅនឹងតម្លៃហាំងឆេងប្រេងក៏មានការតិចចុះផងដែរអញ្ចឹងអ្វីដែលសំខាន់ខ្ញុំចង់បដោតថាសេដ្ឋកិច្ចមិនថាតែប្រទេសណាទេលើពិភពលោកនឹងមានការតិចចុះដោយសារតែវីរុសកូវីដ -19 បានធ្វើការវាយលុកយ៉ាងខ្លាំងតែម្ដងព្រោះថាវីរុសកូវីដ -19 មិនទាន់បានស្ងប់ស្ងាត់ដល់ឡើយទេវាវាយលុកទៅប៉ែកអឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកយ៉ាងខ្លាំងផងដែរដូច្នេះយើងមានការប្រុងប្រយ័ត្នមែនទែនអញ្ចឹងតម្លៃហាំងឆេងនេះនឹងអាចមានការហក់ឡើងនៅពេលដែលសហរដ្ឋអាមេរិកមានការតិចចុះទៅលើសេដ្ឋកិច្ចប្រទេសរបស់ខ្លួនអញ្ចឹងអ្វីដែលសំខាន់យើងព្យាយាមធ្វើការទិញលក់ complex stock loss ក្នុងភេទប្រវិតផងដែរបាទហើយជាចុងក្រោយពួកយើងតាំងពីនេះក៏គ្មានព័ត៌មានអ្វីបន្ថែមទៀតដែរព្រោះថាសូមឲ្យប្រជាជននៅក្នុងប្រទេសកម្ពុជាយើងមានការប្រុងប្រយ័ត្នជៀសវាងទៅកន្លែងទីប្រជុំជនក៏ដូចជាពាក់ម៉ាស់ឬក៏អាការលាងដៃជាមួយទឹកត្រាប់ឬអកុលផងដែរដើម្បីបញ្ជៀសទៅលើការឆ្លងវីរុសកូវីដ-19នឹងបន្ថែមទៀតបាទជាចុងក្រោយពួកយើងទាំងពីរអ្នកសូមអរគុណនិងសូមជម្រាបលា